នៅសន្តាគារស៊ីធីអង្គរខេត្តសៀមរាបឯកឧត្តមនកញ្ញាសិង្ហណាំអ្នកតំណាងរាស្ត្រមណ្ឌលសៀមរាបបានជួបសំណេះសំណាលជាមួយនឹងសិស្សានុសិស្សចំនួន200នាក់និងលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យជាច្រើនអ្នកទៀតមកពីវិទ្យាល័យសម្ដេចអូវខេត្តសៀមរាបអញ្ជើញចូលរួមនៅក្នុងពិធីនោះដែររួមមានឯកឧត្តមបណ្ឌិតលីស៊ីណាទីប្រឹក្សាផ្ទាល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអគ្គលេខាធិការរងគណៈកម្មាធិការជាតិភូមិមួយផលិតផល1នៃទីស្ដីការគណៈរដ្ឋមន្ត្រីនិងឯកឧត្តមគុជលីណាសមាជិកក្រុមប្រឹក្សាខេត្តមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមគុជលីណានិងឯកឧត្តមលីស៊ីណាបានលើកឡើងអំពីបទពិសោធន៍និងកលលឹះមួយចំនួនដែលនាំទៅរកជ័យជំនះក្នុងជីវិតសិក្សាជាមួយគ្នានោះដែរឯកឧត្តមក៏បានជំរុញឲ្យសិស្សានុសិស្សទាំងអស់ត្រូវមានឆន្ទៈទទួលខុសត្រូវទៅលើការអប់រំអត្តចរិតនិងការស្រូបយកនូវចំណេះដឹងព្រោះថាសេចក្តីព្យាយាមរៀនសូត្រមិនអាចមានអ្នកណាម្នាក់អនុវត្តជំនួសឬក៏ទិញដូរចំណេះដឹងទាំងនោះបានឡើយឯកឧត្តមបានបញ្ជាក់ថាការឆោងចាប់យកចំណេះមុខវិជ្ជាអ្វីមួយសិស្សានុសិស្សទាំងអស់ត្រូវតែស្វែងរកឲ្យបាននូវធនធានដែលជាប្រភពព័ត៌មាននៃមុខវិជ្ជានោះដូចជាត្រូវទៅបណ្ណាល័យនិងបណ្ណាគារជាដើមឯកឧត្តមបានបន្ថែមទៀតថានៅក្នុងសម័យបច្ចេកវិទ្យាទំនើបបច្ចុប្បន្នសិស្សានុសិស្សសម័យថ្មីគួរព្យាយាមស្និទ្ធស្នាលជាមួយនឹងប្រព័ន្ធអ៊ីនធឺណិតព្រោះវាជាប្រភពធនធានចំណេះដឹងសកលនិងសម្បូរបែបសម្រាប់មនុស្សគ្រប់វ័យដែលអ្វីជាសំខាន់គឺជាការព្យាយាមសិក្សាស្វែងយល់អំពីមូលដ្ឋានរបស់វាប៉ុន្តែត្រូវជៀសវាងឲ្យបានផងដែរការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតក្នុងផ្លូវអវិជ្ជមានឯកឧត្តមសៀងណាំបានមានប្រសាសន៍លើកឡើងអំពីបញ្ហាមួយចំនួនដែលតាក់ទងទៅនឹងប្រវត្តិសាស្ត្រនិងរបបនយោបាយនៃប្រទេសកម្ពុជាឯកឧត្តមក៏បានលើកឡើងនៅឧទាហរណ៍ជាក់ស្ដែងជាច្រើនដើម្បីបង្ហាញថានយោបាយនិងសេដ្ឋកិច្ចគឺវាមានការតាក់ទងគ្នាយ៉ាងជិតស្និទ្ធជាពិសេសគឺពាណិជ្ជករនិងអ្នកវិនិយោគិនត្រូវយល់ច្បាស់អំពីបញ្ហានេះដើម្បីជោគជ័យនៃមុខជំនួញជាមួយគ្នានោះដែរឯកឧត្តមបានលើកឡើងឆ្លុះបញ្ចាំងអំពីកត្តាសន្តិភាពឯកឧត្តមបានសង្កត់ធ្ងន់ថានយោបាយឈ្នះឈ្នះដែលជាសមិទ្ធផលគតិបណ្ឌិតនៃសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺជាមេគាដឹកនាំផ្សះផ្សាជាតិជៀសវាងពីការបែកបាក់ឆ្ពោះទៅរកសន្តិភាពដែលជាប្រភពនេះបាននាំប្រទេសជាតិឆ្ពោះទៅរកការអភិវឌ្ឍឬចម្រើនលើគ្រប់វិស័យនៅក្នុងឱកាសនោះឯកឧត្តមតំណាងរាស្ត្រសៀងណាំបានឧបត្ថម្ភសិស្សានុសិស្ស200នាក់ក្នុងម្នាក់ម្នាក់ថវិកា20000រៀល